សូមអរគុណព្រះជាម្ចាស់ចំពោះឱកាសដែលសូមគុំអត់ធ្វើដំណើររៀងរាល់ទៅរាត្រីយប់ថ្ងៃពេលព្រឹកល្ងាចដែលធ្វើទុំគុំប្រាស្រ័យពេលវេលាបានច្រើនបំផុតដែលអាចប្រើប្រាស់បានសេរីល្អដល់ទ្រង់សូមអរទោសដល់ទ្រង់គ្រប់ប្រការក្នុងនាមព្រះយេស៊ូវជីវិតត្រាប្រោសូមថ្វាយព្រះពរទ្រង់នៅអខជនិកអាមែនថ្វាយព្រះពរដល់បបមហាជោគជ័យគឺជនទាំងប្រុសស្រីសូមថ្វាយដោយអំណរយើងជាគ្រីស្ទានសូមថ្វាយខោសេរីរុងរឿងបបដល់នៅអខជាត្រង់ជាព្រះអង្គជាខ្ញុំសេចក្តីសង្ឃួរបានមកដល់ហើយអបងប្អូនអើយខ្ញុំនៅនេះតើជាម្ចាស់ក្នុងនាមព្រះយេស៊ូវអាមែន។